បាទសូមគោរពជំរាបសួរបងប្រុសបងស្រីបាទសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ចូលចិត្តផ្នែកបាក់សៃបាទឬក៏ប្រភេទបាក់សៃលម្អបងប្អូនមើលវីដេអូនេះបាទរូបភាពហើយនឹងវីដេអូនេះដូចខ្ញុំបញ្ជាក់អញ្ចឹងបងប្អូនឃើញភាពសុខុនបាទរបស់មន់បាទហើយឡាយដូចគេហៅឡាយរោមជុលបងប្អូនឃើញឡាយរោមជុលហ៎បាទមានពណ៌មាសបាទមានពណ៌មាសជួបឡាយទៅទីគេស្អាតបាទស្អាតមែនតើបងប្អូនឃើញណាបាទចឹងឈុតនេះគឺមានមេ2ហើយនឹងបា1បងប្អូនដែលស្រឡាញ់កុំភ្លេចឆាតសួរថាបងប្អូនមើលកតុយមើលសេមើលជើងបាទមើលពណ៌បាទគឺស្រស់ស្អាតណាស់បងប្អូនមានជម្រើសបាទនៅក្នុងការពុកម៉ែបងប្អូនយកទៅប្រកាត់ពូជយកទៅចិញ្ចឹមពុកម៉ែបងប្អូនណាចិញ្ចឹមលម្អដល់ដល់ដល់ក្តៅហើយងាយស្រួលថែទាំណាបាទហើយបងប្អូនមើលពងវានេះចាប់ដើមពងមេ2ពង2តែម្ដងបាទអញ្ចឹងបងប្អូនចង់បានឈុតនេះកុំភ្លេចឆាតសួរបន្ថែមញ៉ាជូន25ខែក្រុងអរគុណជួបគ្នានៅវីដេអូបន្តទៀតបាទអរគុណ